इदं कोपनभिक्खव दुःखं मरिव सच्चम មុននឹងឆ្លើយសំណួររបស់ញាតិញោមសាកសួរអំបញ្ញមិញខ្ញុំកណាត្មាសូមឆ្លើយសំណួរដែលញាតិញោមផ្ញើមកតាមហេកច្រើនមែនទែនហើយអត់ដែលញាតិញោមខ្លះគាត់ខឹងញាតិញោមម្នាក់ហ្នឹងគាត់ផ្ញើមកហ្នឹងគាត់ថាមិនទេចរិតអ្នកចេះពិតជាឆ្លើយមែនសួរឆ្លើយអីអីចឹងវារវល់ញោមអើយហើយសំណួរមានច្រើនណាស់តាមផេករាប់រយសំណួរចឹងបានថាបើមានពេលយកមកឆ្លើយតាមវិទ្យុខ្លះហើយតេទៅក៏ឆ្លើយអង្គុយឆ្លើយខ្លះសំណួរណាស់ដែលអាចឆ្លើយទៅវាចែកចំណេះដឹងដល់អ្នកស្ដាប់ដទៃទៀតបានហើយខ្លះទៅក៏បានសរសេរឆ្លើយតបតិចតួចទៅវិញចឹងទៅចង់ទៅចែករំលែកនឹងញាតិញោមមិនកំណាញ់អីទេប៉ុន្តែអាស្រ័យពេលវេលាហើយពេកឡៃឡើងរាប់សែនអ្នកទៅហើយអញ្ចឹងសំណួរច្រើនមែនទែនយូការកាន់បើកមើលក៏វិលមុខសូមឆ្លើយតបសំណួរបងប្រុសម្នាក់ដែលគាត់សួរថាមានវត្តគាត់នឹងមានប្រសង់ប្រតិបត្តិវិន័យល្អឥតខ្ចោះក៏ប៉ុន្តែគណៈកម្មការអាចារ្យនឹងបែរជាមិនពេញចិត្តហើយស្ដីថាឲ្យលោកចឹងទៅក៏រស់នៅវាមិនសូវបានសុខនឹងគ្នាតើគូធ្វើយ៉ាងណារឿងនេះគឺគ្មានអីក្រៅពីការខ្វះនៅការសិក្សាទាំងអស់គ្នាដោយសារយើងធ្វើវត្តធ្វើអារាមបច្ចុប្បន្នហ្នឹងយើងមិនយកធុរៈទាំងពីរហ្នឹងយកមកដាក់ហើយយើងសិតតែគោរពស្រឡាញ់ពុទ្ធសាសនាធ្វើហ្នឹងដឹងហើយទាំងអាចារ្យទាំងគណៈកម្មការភិកច្រើនមិនទាំងអស់ទេគឺសិតតែចង់ឲ្យពុទ្ធសាសនារីចម្រើនបានជាខំប្រឹងហ្នឹងជាងគុំនិយាយមនុស្សខូចចង់កេងចំណេញផលប្រយោជន៍ប៉ុន្តែនិយាយពីមនុស្សដែលមានចិត្តស្រឡាញ់មែនណាទោះបីគាត់មិនសូវចេះមិនសូវដឹងអីប៉ុន្តែមានចិត្តស្រឡាញ់មែនណាខ្ញុំកណាអាត្មាធ្លាប់រស់នៅស្រុកកំណើតនៅខេត្តតាកែវនោះគាត់គិតនឹងគិតរហូតដល់ទៅសំបីតាការងារគាត់នឹងក៏គាត់លះបង់ហើយគាត់ដើរទៅត្រុកបបួលគេបបួលឯងធ្វើកិច្ចការងារវត្តលើកផ្លូវលើកអីចូលវត្តគឺថាគាត់ប្រឹងមែនតើធ្វើគាត់ធ្វើសាលាធ្វើស្អីស្អីមកគាត់ថាដល់ទៅវាខ្វះទុរៈទាំងពីរហ្នឹងប្រឹងហ្នឹងទីបំផុតទៅដូចជាអត់មានសល់អីអត់មានអីជាដុំជាកំភួនណាពីព្រោះយើងបានដើរខុសពីទុរៈដែលព្រះអង្គបានសំដែងមកពាក្យទុរៈហ្នឹងគឺជាទុរៈដែលត្រូវត្រួតត្រងត្រួតត្រងដូចជាកងវិលអញ្ចឹងណាដូចជាកងរត់អញ្ចឹងបាននិយាយឲ្យយានីទលំទលាយតិចចុះហេតុអីមិនចេះតែទាស់គ្នាចេះចន់ចឹងចុះថារឿងហ្នឹងមកពីមនយោធរៈទាំងពីរហ្នឹងយកមកដាក់ដូចជាអាចារ្យហ្នឹងក៏អត់យល់ក៏អត់យល់ថាវិន័យប្រសង់ត្រូវប្រព្រឹត្តអញ្ចឹងតែចឹងទៅក៏មិនសប្បាយចិត្តព្រោះក៏អត់ចេះអញ្ចឹងខ្វះខាតចំណេះដឹងហើយយើងសម័យបន្តិចទៅសំបីសង្គមគ្រួសារក៏ដោយសង្គមប្រទេសជាតិក៏ដោយវាមិនដែលប្រទេសណាឬចម្រើនដោយសារមនុស្សល្ងងទេគឺតែមានអ្នកចេះធ្វើក្រុមហ៊ុនអីក៏ដោយមានណាវាយកកម្លាំងសុទ្ធយកទៅប្រើមែនទេគេយកប៉ុន្តែយកតឡង់ស៊ីមីទេអ្នកអត់ចេះហ្នឹងលីសំងយ៉ាងទៅធ្វើនេះធ្វើនោះយ៉ាងទៅធ្វើដែរខ្ញុំធ្វើនៅណាធ្វើនៅអាកាសយានដ្ឋានធ្វើអីធ្វើនេះធ្វើនោះយ៉ាងហ្នឹងមិនមើលងាយការងារទេប៉ុន្តែគេឲ្យទៅធ្វើអាកន្លែងអញ្ចឹងប៉ុន្តែសួរថាអាកន្លែងអញ្ចឹងក៏ដោយបើអត់មានអ្នកបញ្ជាដែលមានចំណេះដឹងខ្ពស់វាជាការចាត់ចែងការងារកើតអត់ទេគឺសំណងក៏ដោយត្រូវតែមានមេការវាត្រូវតែមានអ្នកយល់អ្នកដឹងហ
ើយបើថាទៅធ្វើទាំងអស់មានកម្លាំងទាំងអស់ហ្នឹងគ្រាន់តែលីសមងក៏ត្រូវគ្នាដែរមិនដឹងពីណាបញ្ជាពីណាអត់ចេះចាត់ចែងការងារហ្នឹងអញ្ចឹងនៅក្នុងកិច្ចការងារវត្តអារាមដូចគ្នាអញ្ចឹងដែរល្អហើយកាលណាដែលមានចិត្តជ្រះថ្លាគោរពតាមធម៌តាមវិន័យហ្នឹងប៉ុន្តែគ្រាន់ថាត្រូវបណ្ដោះនៅសេចក្តីជ្រះថ្លាដោយការបង្ហាត់បង្ហាញហើយបើតាមទំនងហ្នឹងតាមបងដែលគាត់លើកសំណួរហ្នឹងឡើងទំនងជាប្រសងលោកក្មេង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 ទៅជួនកាស្ដាប់ធម៌ស្ដាប់អាទៅលោកយល់លោកជ្រះថ្លាទៅលោកលះបងទៅឈប់រវល់ឈប់អីរឿងអញ្ចឹងអញ្ចឹងទៅប៉ុន្តែវាទៅតែក្មេងអញ្ចឹងឡើងមកវាអត់មានគុណសម្បត្តិអីសម្រាប់ចាស់ចាស់ពីមុនដែលគាត់ធ្វើអាចារ្យគណៈកម្មការយូរហើយណាតាមវត្តនីមួយនីមួយសុខាចដូរញឹកពេកដូរញឹកពេកទៅឯក្មេងក្មេងឡើងមកដល់ក្មេងឡើងមកពិបាកសំបីតែរឿងសោយរាជសម័យព្រះអង្គអញ្ចឹងនេះអតិតតតាំងធ្លាប់ជាអាមាត្យរបស់ស្ដេចមុនដល់ពេលកូនស្ដេចក្រោយឡើងសោយរាជហ្នឹងក៏នៅដូចជាមិនត្រូវសេរីគ្នាហើយដល់យើងមើលមែនតែនទៅអ្នកដែលខ្វះខាតការលះបង់ខាងប្រសងយើងនេះសូវមានអ្នកលះបង់ដើម្បីវត្តដើម្បីអារាមមែនតែនដើម្បីពុទ្ធសាសនាមែនតែនអីអញ្ចឹងទៅមើលវត្តកំណើតខ្ញុំកណាអាត្មាកណាអាត្មាពូមកវា20ប្រមាណវស្សាហ្នឹងមកបដូរសក្រេតឡើងជាង10ហើយមើលធ្វើមិនតាន់ដឹងស្គាល់របស់វត្តមិនខ្មិចផងទុកបាត់តិចទុកបាត់តិចទុកបាត់គឺអត់មានគោលគំនិតថាដឹកនាំដើម្បីរីកចម្រើនអីមិនខ្មាដូចជាអត់មានអត់មានហើយដល់យើងទៅបន្ទោសអត់កើសិតទៅអត់បានរៀនអ្នកទៅធ្វើសកម្មភាពសិតទៅអត់បានរៀនអញ្ចឹងនឹងមានវិធានការយ៉ាងម៉េចទៅបរៀនមនុស្សម៉េចបើខ្លួនឯងអត់ចេះប៉ុណ្ណាអញ្ចឹងបើយើងមើលពីបញ្ហាដែលកំពុងកើតឡើងបច្ចុប្បន្នយើងត្រូវមើលពីប្រភពបញ្ហារបស់វាមិនបើវាចេះតែទាស់គ្នាអញ្ចឹងវាមិនត្រូវគ្នាអញ្ចឹងថាបានអីត្រូវធោដំណំឲ្យត្រូវវាមាន6មាន6ទី1មេត្តាកាយកម្មការចេះជួយទុរៈគ្នាតាមផ្លូវកាយទី2មេត្តាវិច័យកម្មនិយាយរកគ្នាដោយចិត្តមេត្តាមិនប្រាថ្នាសេចក្តីទុក្ខឲ្យគេឈឺចាប់ដោយសារសម្ដីយើងមេត្តាមโนកម្មគិតពីគ្នានឹងគ្នានឹងគឺដោយចិត្តមេត្តាការរាប់អានប៉ុន្តែយើងមើលមកបច្ចុប្បន្ននឹងនិយាយទៅគិតតែចាំតែចាប់ចាំតែកាច់គ្នានឹងមានមេត្តាឯណាពីក្នុងចិត្តមកនឹងវាអត់ទេអញ្ចឹងទូសាមគ្គីគ្នាអីកើតអមួយទៀតទិដ្ឋិសាមញ្ញតាយល់ត្រូវគ្នាហើយយល់ត្រូវគ្នាទៅកើតដោយធលរៀនសិក្សារៀនសូត្រទៅហើយសីលៈសាមញ្ញតាប្រព្រឹត្តល្អដូចគ្នាទៅហើយនឹងសាធារណភូគីចែករំលែកមិនកំណាញ់ទេលះបង់ប្រយោជន៍ខ្លួនឯងដើម្បីសហគមន៍ដើម្បីសង្គមរស់មួយគ្នានឹងមនុស្សចេះតែនឹកស្នោះអាឡោះអាឡ័យគ្នាហើយនឹងហើយអាត្មាមិនអាចទៅជួយអីបានទេបើស្ថានភាពនឹងវាកើតអញ្ចឹងហើយទៅដល់ព្រះនទុប្រាប់ថាអើយតាអើយកុំថាអីថាវ៉ាន់ឲ្យលោកអីព្រោះលោកប្រព្រឹត្តអញ្ចឹងល្អហើយទៅថាមិនបើគាត់មិនយល់ថានឹងល្អផងហើយមិនយល់ថានឹងល្អថាព្រោះគាត់មិនដែលបានរៀនអានឹងផងអញ្ចឹងរឿងនេះបើខ្ញុំកណាអាត្មាបន្ទោសគឺត្រូវតែបន្ទោសខាងប្រសងយើងបន្តិចបន្ទោសឲ្យច្រើនជាងកុហកបន្តិចពីព្រោះថាវិន័យដែលយើងកាន់នឹងក៏គាត់មិនមានពេលវេលាអីសិក្សារៀនសូត្រច្រើនទេហើយប្រសិនបើយើងជ្រះថ្លាពិតជាជ្រះថ្លាជាមួយនឹងវិន័យដែលយើងកំពុងប្រព្រឹត្តនោះថាពិតជាល្អមែនវាគ្មានរឿងអីចាំបាច់ទៅខ្វល់ច្រើនពេកជាមួយនឹងការដែលគាត់មិនជ្រះថ្លានោះទេយើងធ្វើរហូតដល់គាត់យល់ទៅណា
ធ្វើអីក៏ដាក់ធ្វើឲ្យគេយល់ព្រោះយើងមានគោលដៅច្បាស់ហើយបើសិនជារហូតដល់ទៅគាត់មិនអនុញ្ញាតឲ្យធ្វើអញ្ចឹងទៀតគឺយើងវាមិនកើតនឹងងាប់នឹងណាខ្វះអីវត្តអារាមដែលយើងអាចទៅសិក្សារៀនសូត្របានចាត់ទុកថាកន្លែងវាអន្តរាយឯងសម្បីវិខសម័យព្រះអង្គអញ្ចឹងកន្លែងណាអ្នកប្រតិមិនល្អច្រើនលោកអាចនៅជាមួយបានទេលោកអាចធ្វើកម្មជាមួយបានទេការនៅរួមរស់នៅជាមួយមនុស្សអាក្រក់ឈ្មោះថារួមអំពើអាក្រក់ដែរហើយធ្វើសង្កកម្មកលះខែម្ដងទៅហោចុះវាវិខអត់បរិសុទ្ធផងយើងទៅធ្វើសង្កកម្មជាមួយមិនកើតធ្វើហៅតោសរហូតវិធីមានពីរគឺត្រូវបោសសម្អាតសេចក្តីអាក្រក់ហ្នឹងគឺត្រូវសម្ដែងអបាត់សម្ដែងអីចេញហើយបើសម្ដែងហើយនៅតែធ្វើទៅដែរធ្វើកម្មមិនកើតធ្វើកម្មមិនកើតនៅតែសង្ងំនៅទៀតឈ្មោះថារួមជាមួយមនុស្សបានដែរអាចនៅបានហ្នឹងត្រូវកន្លែងទៀតអញ្ចឹងក្នុងវិន័យថាយើងនៅតែថ្មិចភ្នែកធ្វើអាក្រក់ជាមួយគ្នាហ្នឹងមានអីក្រៅពីមនុស្សអាក្រក់អាត្មាចង់និយាយវិន័យតនឹងថ្ងៃមុនអាត្មានិយាយនៅបាត់តបអាត្មាថាបើដឹងថាអាក្រក់មិនកណ្ដៅជាមួយគ្នាបានយូរម៉េះនោះណានៅមួយគ្នាវាអត់កើតទេជីវិតលោកសង្ឃនេះជាមួយលោកអ្នកប្រព្រឹត្តដាច់សិលនៅជាមួយអ្នកអត់កើតទេឧបរោះត្រូវធ្វើកម្មត្រូវធ្វើកម្មឧបោរសតកឧបោសតកម្មកលះខែម្ដងហើយបើដឹងថាលោកប្រព្រឹត្តខុសហើយទៅធ្វើកម្មមួយគ្នាមិនកើតធ្វើអត់កើតនឹងអដែលព្រះសម្មាសម្ពុទ្ធសម្ដែងអំពីលំអនៃធម៌វិន័យហ្នឹងដូចជាមហាសមុទ្រមហាសមុទ្រហ្នឹងមិនមិនរសាសាកសពមិនរសាសាកសពហ្នឹងមិនគឺមិនអាចអនុគ្រោះឲ្យមនុស្សអាក្រក់រស់នៅជាមួយកើតទេគឺត្រូវតែឲ្យមនុស្សហ្នឹងលះបង់នៅអំពើអាក្រក់ហ្នឹងគេហៅថានៅនឹងដឹងទៅលោកហ្នឹងអាក្រក់អញ្ចឹងលោកហ្នឹងធ្វើដាច់សិលឥឡូវធ្វើកម្មនៅបិទភ្នែកធ្វើជាមួយត្រូវតោត្រូវតោពួកបរិស័ទវិបត្តិហើយហ្នឹងមិនក៏នៅអង្គុយធ្វើកម្មជាមួយគ្នាកើតអត់កើតទេទី1ត្រូវទៅគិតតាមវិន័យហ្នឹងព្រោះថាបាត់ធំត្រូវធ្វើអីត្រូវធ្វើសមនុស្សភេសនកម្មឬក៏ត្រូវធ្វើអភិនកម្មត្រូវធ្វើស្អីតាមអដែងទេសនាវិធីឬក៏វុដ្ឋានវិធីធ្វើមិនអត់ខំតបានហើយបើមិនបានទេត្រូវចេញពីនឹងអត់អាចនៅនឹងបានទេនឹងវាស្រឡាញ់សេចក្តីល្អមែននឹងនិយាយពីក្នុងសហគមន៍សង្ឃជាមួយគ្នានិយាយអញ្ចឹងប៉ុន្តែមនុស្សអត់យល់វិន័យកន្លែងហ្នឹងនឹងនិយាយដើម្បីខ្មៅក៏ខ្ជិលបកស្រាយឲ្យច្រើនស្មានមិនបាននិយាយទូទៅសម្រាប់អ្នកអត់បួសហ្នឹងនិយាយសម្រាប់តែអ្នកបួសហ្នឹងបួសកាលណានៅហូបរួមស៊ីរួមដេករួមជាមួយមនុស្សអាក្រក់ឈ្មោះថាអាឡាជីអាឡាជីបុគ្គលអាឡាជីមានន័យថាមនុស្សហ្នឹងអត់មានចេះខ្មាស់បាបទេអត់ខ្មាស់ជាមួយនឹងសេចក្តីអាក្រក់ហ្នឹងទេនៅតែរួមរស់ជាមួយគ្នាហ្នឹងនេះស្មាននិយាយចំពោះវិន័យប្រសងឲ្យអ្នកដែលខ្មាស់បាបមែនទេស្រឡាញ់សេចក្តីល្អមែនទេអញ្ចឹងបានរឿងហ្នឹងវាមិនមែនអាត្មាអីវាល្អជាងគេអីទេប៉ុន្តែធ្វើវាចង់ដឹងការពិតដូចជាមកធ្វើកន្លែងថ្មីហ្នឹងវាទៅសារអញ្ចឹងធ្វើទៅនេះទៅនោះអញ្ចឹងឯងប៉ុន្តែយើងកែគេមិនកាក់កែខ្លួនឯងហូបកន្លែងមួយនៅមកធ្វើមើលមិនម៉េចវាអត់បាយឯងមិនខ្លាចធ្វើតាមអ្វីដែលយើងចង់មកនឹងអញ្ចឹងអាត្មាដូចជាមិនចង់ឆ្លើយថាត្រូវធ្វើមិនម៉េចធ្វើមិនម៉េចទេបើគាត់ថាការបដិបត្តិវាមាន2ការបដិបត្តិមួយបដិបត្តិដោយមានះអាបដិបត្តិដោយមានះហ្នឹងវាមិនយូរទេបន្តិចទៅកលិខេបាត់ហើយទៅហៅថាអញត្រូវតែធ្វើរបៀបរៀបរយឲ្យគេដឹងថាអញហ្នឹងវាល្អអាហ្នឹងដោយមានះទេមិនមែនដោយសទ្ធាទេមានដែរមានថ្មធ្លាប់ស្គាល់មនុស្សជាប្រសងហ្នឹងចង់ឲ្យគេដឹងថាឯងមិនបានបើជួងកាលអង្គុយសមាធិមួយថ្ងៃពីរថ្ងៃអញ្ចឹងទៅអត់មកឆាន់យ៉ាងហ្នឹងធ្វើដូចឯងបានឈានអញ្ចឹងណាធ្វើវាអស់ចាអូល្អណាស់ប
ិណធិធពិតមើលដល់ឌួងចិត្តមែនទេមិនមែនគឺជាថ្លាទេធ្វើចង់ឲ្យគេកោតមិនយូរបន្តិចទៅបលូចកូចបាត់ហើយព្រោះវាអត់មានសធិពិតផងអាហ្នឹងដោយមានអ្នកវិន័យចឹងណាជាងការការបរិបត្តិការសិក្សាខ្លះហ្នឹងវាទៅជារឿងបន្ទុះទៅវិញព្រោះធ្វើតែឯងមិនកាន់លុយទៅស្អីទៅដើម្បីឲ្យគេដឹងថាអញហ្នឹងវាល្អជាងគេធ្វើហ្នឹងធ្វើមិនមែនដោយជ្រះថ្លាទេធ្វើដើម្បីឲ្យគេដឹងថាអញវាល្អជាងគេណាអាហ្នឹងវិន័យធំព្រោះមិនមែនដោយសេចក្តីជ្រះថ្លាណាអត់អាហ្នឹងឈ្មោះថាកុហកមួយដែរកុហកអាសេចក្តីជ្រះថ្លារបស់ខ្លួនឯងហើយបើរបៀបអញ្ចឹងព្រះអង្គថាដូចជាព្រានមរឹកដែលកាច់ស្មៅកាច់ស្លឹកឈើដាក់ឲ្យល្អហើយដាក់អន្ទាក់ពីក្រោមហ្នឹងឯងដើម្បីឲ្យយកផ្លាក់អាកន្លែងល្អហ្នឹងដើម្បីឲ្យសត្វវាច្រឡំថាជាកន្លែងសុខកន្លែងសប្បាយមកតាក់ជាប់យ៉ាងណាមិញអាបរិបត្តិដោយមានអ្នកចង់ឲ្យគេដឹងថាអញល្អជាងគេដើម្បីឲ្យគេជ្រះថ្លាហ្នឹងដើម្បីឲ្យគេសរសើរថាអញមានក្រាន់បើជាងគេហ្នឹងអាហ្នឹងព្រះអង្គថាដូចព្រានមរឹកហ្នឹងចឹងឈ្មោះថាកុហកកុហកដោយកាយវិការកុហកដោយវិញ្ញាណប៉ុន្តែប្រសិនបើវាកើតពីការជ្រះថ្លាវិញវាមិនបាច់ខ្វល់ថានរណានិយាយអីព្រោះត្រូវតែនិយាយចឹងហើយតែត្រូវដឹងច្បាស់គោលការណ៍ពីដើមមកថាធ្វើល្អវាតោះចិត្តនឹងអាក្រក់ឲ្យដឹងច្បាស់ចឹងមនុស្សទាំងឡាយដែលចង់ធ្វើល្អណាដែលស្រឡាញ់សេចក្តីល្អពិតប្រាកដហ្នឹងត្រូវដឹងថាតែធ្វើល្អវាតោះចិត្តនឹងអាក្រក់ហើយហើយយើងដាក់គោលការណ៍អញ្ចឹងហើយមានចាំបាច់ប្របាក់ធម្មតាទេពន្លឺវាចេះតែបាក់តែបាក់ជាមួយនឹងងឹតអញ្ចឹងតែពន្លឺខ្លាំងទៅងឹតវាចេះខ្ចាត់បាក់ដូចអាត្មាពីមុនមកអញ្ចឹងមកធ្វើកន្លែងនេះវាមិនខ្វះអ្នកថាអ្នកជេរមុខក៏មានអ្នកជេរចអល់មុខចំអាត្មាក៏មានវាមិនមែនធ្វើនិយាយបយោបយោលឬអឡងឯងគេជេរបដិញអាត្មាមិនអោយនៅកន្លែងក៏មានដិតប្រមេគុណជេរបដិញអាត្មាជេជេចូលមុខចំទៅមកមានជេលេងថេញជេមកអោយជន់ខែពោសាត់ហ្នឹងមកចំហ៊ានមកនៅតែមិនអីព្រោះយើងដឹងថារឿងដែលយើងដើរដើម្បីអីដើម្បីអីគឺវាយើងធ្វើដល់តែគេយល់តែហោដូចធម្មការខាងហ្នឹងសុំទោសទេបើគាត់បានលឺអាត្មានិយាយរឿងហ្នឹងតិចអាត្មាធ្វើកន្លែងហ្នឹងសួរអាត្មាអាត្មាក៏សុំទោសអ្នកដែលមានការគោរពគ្រូរបស់ខ្លួនឯងផងគាត់សួរទេសួរថាតើអាត្មាធ្វើទៅនឹងតាមអ្នកណាគេគាត់លើកតែពីគាត់លើកតែលោកគ្រូកែបណ្ឌិតបុត្រសង្ឃងមួយហើយនៅលោកគ្រូសំមធឿនមួយហើយអាត្មាទៅសួរនៅនឹងអាដេញច្បាយអឹកទីថោអឺវត្តប្រមេយ៍ប៉ុណ្ណឹងនេះអាត្មាចង់បញ្ជាក់ប្រាប់នោះព្រះអង្គដែលថាចង់គោរពអាដេញវិន័យអីនឹងកុំទើសឲ្យមួយរឿងហ្នឹងគឺធ្វើយ៉ាងណាទោះតែគេយល់ណាធ្វើទោះតែគេយល់ឲ្យតែយើងមានអាគោលការណ៍របស់យើងច្បាស់គាត់ថាធ្វើតើអាត្មានឹងចូលបាក់ខាងណាបាក់លោកគ្រូសំមន្ទឿនឬក៏បាក់លោកគ្រូកែបណ្ឌិតបុត្រសង្ឃងចំអាត្មាកាលហ្នឹងវាមានតន់មានឈ្មោះបោះទៅលេងហើយប៉ុន្តែវាមានកោការខ្លួនឯងច្បាស់អាត្មាថាបាក់ណាក៏អត់ដែរគាត់ទះຕົកផាំងគាត់និយាយថាអាត្មាហ្នឹងចេះចោះអីអញ្ចឹងណានឹងនិយាយរឿងពិតអត់និយាយរឿងណាគិតមិនឃើញថាតើអាត្មាតស៊ូជាមួយនឹងរឿងអញ្ចឹងមិនខ្មិចគាត់និយាយយល់ថាអាត្មានៅតែស្ងៀមនិយាយគួយឲ្យញឹមហ្នឹងតែតែមិនមាត់មិនបើញោមនិយាយតិចទៀតຕົកចឹងឥឡូវនិយាយមកហើយអាត្មាសួរថាមិនបានអាត្មាធ្វើឲ្យញោមពិបាកបានគាត់ថាពិបាកការងារណាបើថាតាមលោកគ្រូបុត្រសង្ឃងទៅឲ្យដឹងថាក្រុមនឹងតាមលោកគ្រូសំមន្ទឿនទៅឲ្យដឹងថាក្រុមនឹងគេសនុកសំកល់គេសនុកធ្វើមជីធ្វើស្នាមអី
បានអាត្មាថាញោមអាបើអាត្មាវាប្រកាន់យល់តើគោលការណ៍នេះគោលការណ៍នោះស្រាប់ត្មងអាត្មាមិនចាំបាច់ធ្វើកន្លែងថ្មីញោមឥឡូវបើចង់ឲ្យអាត្មានិយាយប្រាប់អាត្មានិយាយទៅប្រទេសតុកទៀតឈុំយែនបានអាត្មាថាអ្នកទាំងពីរអាត្មាទុកជាគ្រូរបស់អាត្មាផងជារៀមច្បងរបស់អាត្មាផងទាំងលោកគ្រូសំមន្តធឿនទាំងលោកគ្រូអគ្គបណ្ឌិតមុតសវងអាត្មាទុកជារៀមច្បងក្នុងសាសនាហ្នឹងអាត្មាទុកជារៀមច្បងអាត្មាទុកជាគ្រូព្រោះអាត្មាបានយល់ដឹងដំបូងហ្នឹងគឺដោយសារអ្នកទាំងពីរហ្នឹងគឺលោកគ្រូសំមន្តធឿនហើយនឹងលោកគ្រូអគ្គបណ្ឌិតមុតសវងហ្នឹងឯងអាត្មាចេះតែធោអាផ្ដើមចេះជ្រះថ្លាដំបូងហ្នឹងមិនបំបត្តិគុណទេគឺវាអញ្ចឹងមែនគូដំបងឡើយស្ដាប់គ្រូពីមុនវាមិនតាន់ដាក់ចិត្តដាក់កាយថារៀនធម៌មែនទេនេះក៏ស្ងប់ស្ដាប់ដែរស្ដាប់គ្រូមុនដល់ទីប៉ុន្តែចាប់ជ្រះថ្លាអឺធម៌ហ្នឹងគឺស្ដាប់គ្រូសំមន្តធឿនក្រោយមកទៀតស្ដាប់គ្រូអគ្គបណ្ឌិតពុទ្ធសង្ឃហ្នឹងឯងប៉ុន្តែវាមិនតាន់ច្បាស់លាស់អីទេតែវាជាកិច្ចចាប់ផ្ដើមឲ្យជ្រះថ្លាបានចេះរៀនអានកម្ពីអានអីខ្លួនឯងស្រាវជ្រាវសិក្សាខ្លួនឯងមកប៉ុន្តែចេះញោមពេលដែលអាត្មាបួសអាត្មាចាំច្បាស់ណាស់ពីគ្រូរបស់អាត្មាពីឧបជារបស់អាត្មាតាំងពីបួសជាសាមណេររហូតដល់បួសភិក្ខុលោកថាឲ្យអាត្មាថាពុទ្ធំសរណង្គិឆាមិឲ្យយកពុទ្ធជាទីពឹងទីរលឹកធម្មំសរណង្គិឆាមិអត់សំបីលោកដោយដូចជាម្ដាយអាត្មាណាឧបជាមានន័យថាអ្នកបកកក្បាលអាត្មាឲ្យកើតជាលោកណាលោកមិនដែលថាណាយកកណាជាទីពឹងត្រូវធ្វើតាមកណាណាលោកបានថាអញ្ចឹងផងលោកឲ្យយកពុទ្ធពធប្រសងហ្នឹងហើយដល់មុំដល់គ្រូសំមន្តមិនមែនឧបជាលោកគ្រូតែមិនដឹងពុទ្ធមុំក៏មិនមែនឧបជាទៅធ្វើតាមអាមិច្ចសុទ្ធសាតអាមិច្ចទាំងលោកគ្រូសំមន្តក៏ដែរលោកគ្រូកែអំដឹកក៏ដែរមិនមែនព្រះរហន្តណាហើយទោះបីព្រះរហន្តក៏អាត្មាមិនធ្វើតាមទោះបីលោកជាសារីបុត្រមកកលៀនក៏អាត្មាមិនធ្វើតាមដែរពុំមែនពុទ្ធហើយចឹងអាត្មានិយាយតទៅទៀតថាញោមដឹងថាហេតុអីបានជាចេះតកើតនិកាយច្រើននេះនិកាយច្រើនគឺរបៀបដូចញោមចឹងសួរថាអាត្មាធ្វើតាមអ្នកណាធ្វើតាមណាមិនក៏មិននាំគ្នាភ្លេចភ្លេចព្រះអស់ចឹងទៅមិនក៏មិនសួរថាធ្វើតាមព្រះអត់ទេមកចូល3ដកណាចឹងអាត្មាដាក់កន្លែងហ្នឹងកន្លែងសិក្សាមណ្ឌលសិក្សាហ្នឹងគឺថាមិនមែនកន្លែងបដិបត្តិល្អជាងគេទេមិនមែនគឺមណ្ឌលសិក្សាកាលហ្នឹងដាក់ពុទ្ធសាសនាមណ្ឌលទេប៉ុន្តែក្រោយមកដាក់ឈ្មោះថាមណ្ឌលសិក្សាវិញថាសិក្សាមិនមែនអាត្មាធ្វើបានអស់ហើយសិក្សាថ្ងៃនឹងធ្វើអញ្ចឹងគិតថាត្រូវបើវាមិនត្រូវសិក្សាថ្ងៃក្រោយឃើញស្អីទៅត្រូវជាងនឹងអាត្មាកែទៀតអញ្ចឹងធ្វើអញ្ចឹងហើយមញោមចោះជាអាត្មាថាម៉េចចោះទៅបើអាត្មាឲ្យថាអាត្មាស្អីក៏អាត្មាមិនថាឥឡូវចោះសុំបែរទៅសួរអាត្មាមហាយានហើយនិយានក៏អាត្មាមិនដឹងសួរម៉េចមហានិកាយធម្មយុត្តឯងក៏មិនដឹងឆ្លើយម៉េចព្រោះព្រះមិនបានចែកអញ្ចឹងមកផងប៉ិនញោមចោះអាត្មាទៅម៉េចចោះទៅប៉ុន្តែព្យាយាមស្គាល់អាត្មាទៅពីថ្ងៃហ្នឹងទៅអាត្មាធ្វើម៉េចនេះអាត្មាគ្រាន់តែចង់និយាយថាកាលណាយើងមានជំហរច្បាស់លាស់របស់ខ្លួនយើងទៅខ្លាចអីគេថាហ្នឹងធ្វើរហូតដល់គេយល់ណាធ្វើរហូតដល់គេយល់នឹងឲ្យតែមានសេចក្តីជ្រះថ្លាពិតប្រាកដខ្ញុំមិនថាអាត្មានិយាយវែងបន្តិចទេគឺបញ្ហាហ្នឹងចង់ឲ្យយើងមានអាគោជំហរខ្លួនឯងអញ្ចឹងបានអាត្មាបង្កើតពាក្យមួយថាកាលណាយើងមានគោជំហរច្បាស់លាស់ខ្លួនឯងធ្វើដើម្បីការពិតដែលយើងចង់បានហើយពាក្យអ្នកដតីនឹងវាអត់មករំខានយើងកើតទេអត់កើតទេប៉ុន្តែបើសិនជាយើងធ្វើដើម្បីទទួលបាននូវការស្រឡាញ់ដើម្បីតែគេសរសើរដើម្បីតែគេរាប់អានហត់ណាឬគេថាបន្តិចញោចទៅនេះឬគេថាបន្តិចញោចទៅនោះអាឡ័យទៅតបតអញ្ចឹងអាឡ័យទៅតបតអញ្ចឹងវាអត់ព្រមដើរខ្លួនឯងឲ្យទៅដល់គោលដៅទេនឹងចឹងផ្ដាំទៅ
ព្រះសង្ឃនោះដែលថាគោរពវិន័យល្អនោះត្រូវមើលខ្លួនឯងមានសទ្ធាអត់ពិតប្រាកដអត់ចង់ពង្រីកអាសេចក្តីល្អដែលខ្លួនឯងគិតថាល្អនោះឲ្យគេយល់អត់ឲ្យតែមានអានឹងផុសមកឲ្យព្រះអង្គដើរទៅបានទៅខ្ញុំកណាធ្វើកន្លែងនេះចឹងគឺមានពីណាមកជួយពីមុនមកអត់ទេងើបមកមួយកូននេះប្រហែលអង្គណាហើយអ្នកដែលរួមគ្នាប្រហែលរត់ចោលកណាអស់ហ្នឹងមានអីកដាវាលថ្លឹងកដៅសងប់មានតនណាស្គាល់មានតនផ្សាយវិទ្យុមានតនស្អីកានោះអត់ទេប៉ិនខាន់តាំងចិត្តចឹងថាមាសទូបីកប់នៅតណាគង់គេរត់ដល់ឃើញណាប៉ិនតែយើងវាអត់មានជាមាសហើយទូបីដាក់លើធ្នើគង់តែគេរើចោលតាំងចិត្តមោះមុតចឹងកានោះគឺចង់យកទៅអាមេរិកផងញោមក៏បខំទៅអាមេរិកផងតែទេអត់ទេឈួរនឹងងើបនឹងចង់ដឹងមើលធ្វើកើតអត់គឺធ្វើដើម្បីចង់ដឹងការពិតចឹងវាធ្វើកើតអត់មើលមើលសំបីប្រមេគុណជេរបណ្ឌិតទីផុតហ្នឹងឯងឆ្លោះគ្នាផ្ទាល់មុខហ្នឹងយើងមិនទៅតាំងចិត្តឆ្លោះជាមួយលោកលោកជេរក៏ជេរបើគាត់ថាធ្វើទល់តែលោកយល់ចុងក្រោយទៅលោកអពៀនលោកឯងនៅទៅមើលលោកសុគតនៅទៅជួយធ្វើបន់ប្រកេនលោកយើងទៅទុកលោកជាសត្រូវធ្វើអីលោកទុកយើងមិនអើងបោះលោកប៉ុន្តែយើងមិនតាំងចិត្តថាលោកជាសត្រូវរបស់យើងយកអាសេចក្តីល្អនឹងទៅហូតដល់លោកស្លាប់ចិត្តស្លោកទីផុតលោកសារភាពទៅលោកសារភាពអើយឯងខំតែមើលងាយលោកអ្នកគិតឯងមានណាជាងលោកធ្វើមិនដឹងយើងឈ្នះមនុស្សដោយសេចក្តីល្អរបស់យើងចឹងរាល់ខែមន់សន្តដូវខែវស្សាតែតែឲ្យលោកតវ័នទៀតទៅថ្វាយគុំលោកទុកលោកជាព្រឹទ្ធាចារ្យចឹងទុកគិតឯកំនុំចាស់តែយើងចិត្តទៅយកឈ្នះយកចាញ់ទៅខឹងលោកជេរបចោយើងគឺក្អេងកាងដាក់លោកវិញទៅមានទៅចប់ស្អីអារឿងចឹងសេចក្តីអាក្រក់វាត្រូវបញ្ចប់ដោយសេចក្តីល្អចឹងឯងធ្វើដបងឡើយនឹងខ្វះនេះពាក្យគេថាអាត្មានឹងមិនដឹងទៅធ្វើតាមស្អីប៉ុន្តែដូចថាអញ្ចឹងថាធ្វើដើម្បីការពិតព្រោះយល់ថាវាត្រូវយល់ថាវាត្រូវយល់ថាវាត្រូវបានធ្វើនឹងអ្នកមិនយល់មិនមែនធ្វើដើម្បីអ្នកប្រមាណអ្នកនឹងទេមិនមែនធ្វើដើម្បីប្រមាណអ្នកនឹងទេគឺធ្វើដើម្បីខ្លួនឯងដើម្បីមនុស្សទាំងឡាយដែលមានឧបនិស្ស័យដែលគិតដូចគ្នាដែលយល់ដូចគ្នានៅច្រើនណាស់មនុស្សខ្មែរជាង14 15លានអ្នកនោះច្រើនណាស់ហើយគុំមកគម្រាមថាអូធ្វើអញ្ចឹងឈប់ចូលអត់គម្រាមបានទេគម្រាមអត់បានទេមិនខ្វះទេអ្នកឌឺអញ្ចឹងអញ្ចឹងអ្នកឌឺអញ្ចឹងអញ្ចឹងមិនខ្វះទេស្មើអញទៅទៀតថាមិនញញើតអីដោយសារនិយាយអញ្ចឹងទេមិនមកឲ្យទៅមិនមកឲ្យទៅពីព្រោះអារឿងពិតនេះអាផែនរបស់យើងវានៅក្នុងនេះតើមានណាយកពីយើងបានផែនរបស់យើងវានៅក្នុងនេះឯងតាំងចិត្តច្បាស់ខ្លួនឯងមកថាការងារនេះការងារផ្សព្វផ្សាយពុទ្ធសាសនានេះអត់អាចណាមកមករំខានបានទេអាចដួលទៅវិញតែពីររឿងឯងតែពីររឿងឯងបើរឿងប៉ុណ្ណឹងមិនដួលគ្មានស្អីត្រូវដួលទី1ខ្លួនឯងអស់សទ្ធាខ្លួនឯងអស់សេចក្តីព្យាយាមអានោះធំជាងគេទី2ប្រទេសនឹងឈប់ការពុទ្ធសាសនារដ្ឋាភិបាលដាក់ក្រឹបបិទត្មងដោយសម័យពលពតអញ្ចឹងអានឹងចប់មានតែពីរផ្លូវហ្នឹងឯងតែបើធ្វើតែពាក្យនិយាយធ្វើតែនេះនោះអីថាมันអាចរំខានបានទេมันអាចរំខានបានទេពីព្រោះផែននៅខាងក្នុងនេះទេមិនមែនផែនធ្វើតាមអ្នកឯងនិយាយទេអញ្ចឹងឲ្យច្បាស់ចឹងខ្ញុំណាស់និយាយឲ្យច្រើនហ្នឹងអត់បានឆ្លើយសំណួរនេះប៉ុន្តែចង់រំលឹកព្រះអង្គគ្រប់អង្គថាបើព្រះអង្គគិតថានឹងជាសេចក្តីល្អហើយ No problem គេមិនយល់ព្រោះមិនមែនជាផ្លូវរបស់គេមិនយល់ព្រោះមិនមែនជាផ្លូវរបស់គេមានតែយើងទេដែលស្គាល់ផ្លូវខ្លួនឯងច្បាស់យើងត្រូវដើរដល់ទីបញ្ចប់របស់យើងអញ្ចឹងកន្លែងនឹងដូចកន្លែងខ្ញុំកណ្ដាលធ្វើអញ្ចឹងវាមិនបានអីទៅអស់ចាអីទេបើគ្រាន់ថា
តាំងចិត្តខ្ពស់ណាតាំងចិត្តមកកន្លែងហ្នឹងកន្លែងហ្នឹងដែលយើងធ្វើទៅវាខុសគេមែនណាមកខុសគេមែនគេមិនសប្បាយចិត្តអីគេអត់សប្បាយចិត្តទេប៉ុន្តែដាក់ចិត្តខ្លួនឯងថាដល់រ៉ាប់ណាមិនតន់មានអ្នកយកកំភ្លើងមកភ្ជុំបដើចេញពីកន្លែងហ្នឹងអត់ទៅណាតាំងចិត្តនៅទៅនឹងយ៉ាងហោចឲ្យបាន3ឆ្នាំឬក៏5ឆ្នាំដើម្បីបំពេញតួនាទីរបស់ខ្លួនឯងហើយតាំងចិត្តទៀតតាំងចិត្តថាដឹកនាំកន្លែងហ្នឹងបើសិនជាវានៅកំសត់អត់ឃ្លានខ្វះនេះខ្វះនោះកាន់តែពិបាកអត់ទៅណាកាន់តែពិបាកអត់ទៅណាតែបើបានរីចម្រើនហើយលោករស់នៅស្រួលហើយមានកន្លែងរៀនសូត្រហើយអើហ្នឹងបែបបាត់ខ្លួនហើយតែបើមានបញ្ហាអត់ទៅណាខំញញថ្មិញខំស្មៅនៅនឹងជួយឲ្យតលណានៃទល់តែងើបរួចតាំងចិត្តចាប់ហើយដល់ចឹងទៅវាគ្មានរឿងអីធំសោះបើស្ដាប់មើលទៅរឿងធំណាស់ប៉ុន្តែពេលឡើងយើងមានឆន្ទៈខ្លាំងនៅក្នុងការធ្វើវាដូចជារឿងតូចមានអីបាក់ឥឡូវមានអីបាក់សំខាន់ plan វានៅខាងក្នុងគ្មានពីណាយក plan នៅខាងក្នុងរបស់យើងបានទេវាលែងតែយើងអស់ឆន្ទៈអស់សេចក្តីព្យាយាមអស់ជំនឿចិត្តខ្លួនឯងតែប៉ុណ្ណោះប៉ុណ្ណឹងចាស់ទេមិនបកស្រាយអីច្រើននិយាយរឿងខ្លួនឯងច្រើន